ទុនីគីកណ្ដាលរុស្ស៊ីបដាល់កំចីច្រប្រយ័នដល់ចិនកាន់តែច្រើនក្រៅប្រតិបត្តិការដោះដូររូបបច្ចុប្បន្នឃើញថាទុនីគីកណ្ដាលនៃប្រទេសរុស្ស៊ីបានទម្លាយឲ្យដឹងថា ពេលនេះខ្លួនបានផ្ដល់គំជៃអំណាធិការប្រាក់យន់របស់មហាមិត្តចិនកាន់តែច្បាស់ដោយសារខ្លួនមើលឃើញអំពីទូនាទីដ៏សំខាន់នៃរូបិយប័ណ្ណយន់នៅក្នុងការបង្កើតជាទ្រព្យសកម្មបម្រុងហើយថាខ្លួននឹងបង្កើតប្រតិបត្តិការដោះដូររូបិយប័ណ្ណប្រចាំថ្ងៃពី10,000លៀនយន់ឬ1ក្បៀស4,000លៀនដុល្លារអាមេរិកឲ្យឈានដល់20,000លៀនយន់ ឬ2ក្ប um. ៀស8000លៀនដុល្លារសហរដ្ឋអាមេរិកធនាគាររុស្ស៊ីបានប្រកាសការពិស្សបដាមុនថាខ្លួននឹងកែសម្រួលអត្រាប្រតិបត្តិការដោះដូររូបិយប័ណ្ណសម្រាប់ការលក់ប្រញ្ញន់ចាប់ពីថ្ងៃទី25ខែមីនាតទៅជាមួយគ្នានេះធនាគារនេះក៏នឹងបង្កើនប្រតិបត្តិការដោះដូររូបិយប័ណ្ណប្រចាំថ្ងៃពី10,000លៀនយ៉ន់ឬ1ក្បៀស4000លៀនដុល្លារឲ្យឈានដល់20,000លៀនយ៉ន់ ឬ2.8000លានដុល្លារផងដែរដើម្បីទប់ស្កាត់កុំឲ្យអត្រាបដូប្រាក់ប្រែប្រួលខ្លាំងពេកយោងតាមដំណឹងរបស់ធនាគារសន្តោលរុស្ស៊ីដំណើរការដោះដូរប្រាក់យន់ពីសํานាក់ធនាគារនានាបានឈានដល់កម្រិតកំណត់ត្រា កាលពីថ្ងៃទី29ខែកុម្ភៈឆ្នាំ2024នៅពេលការដោះដូររូបិយប័ណ្ណបានឈានដល់10,000លៀនយន់ឬ1ក្បៀស4,000លៀនដុល្លារដែលជាចំនួនកំណត់ធនាគារកណ្តាលរុស្ស៊ីបានចាប់ផ្តើមប្រតិបត្តិការដោះដូរប្រយ័ននិងប្រប្រព័ន្ធរបស់រុស្ស៊ីនៅខែមករាឆ្នាំ2023បៃតងរបាយការណ៍របស់ធនាគារកណ្តាលរុស្ស៊ីបញ្ជាក់ថាចំនួនទឹកប្រាក់សរុបនៃប្រតិបត្តិការដោះដូររូបិយប័ណ្ណកាលពីឆ្នាំមុនបានឈានដល់ប្រមាណ60 ពាន់លៀនយ៉ន់ឬ8.4000លៀនដុល្លារនិយាយគ្នាក្នុងនេះក៏បាននិយាយដែរថាត្រុសសកម្មរបស់ខ្លួនបើគឺទ្របដែលខ្លួនអាចបំផ្លាញទៅជាសាច់ប្រាក់បានយ៉ាងងាយស្រួលក្នុងរយៈពេលខ្លីមានគ្រប់គ្រាន់ដើម្បីរក្សាស្ថិរភាពហិរញ្ញវត្ថុក្នុងការធ្វើប្រតិបត្តិការ ចាំបាច់នានាផងដែរទនីគារនេះបាននិយាយទៀតថាហានិភ័យតកតងទៅនឹងការវិនិយោគលរូបិយប័ណ្ណនិងឧបករណ៍ហិរញ្ញវត្ថុនៃបណ្ដាប្រទេសមិនមែនជាមិត្តត្រូវបានរដ្ឋបတ်ហើយថាកត្តាទាំងនេះឆ្លងបញ្ចាំងពីទួលនទីដ៏សំខាន់នៃរូបិយប័ណ្ណយន់នៅក្នុងការបកកើតទ្រព្យសកម្មបំរុង